ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះផងដែរខ្ញុំសូមបង្ហាញរថយន្តមួយគ្រឿងតិចគឺតាក់ទងជាមួយនឹងរថយន្តប្រភេទ Proof 06 Full Option អញ្ចឹងដោយដែលបងប្អូនបានឃើញអញ្ចឹងនេះគឺជាប្រភេទរថយន្ត Proof 06 Full Option ពណ៌សីយ៉ូទឹកដែលបងប្អូនបានស្គាល់ជាទូទៅហើយសម្រាប់ប្រភេទរថយន្តនេះផងដែរគឺយើងមានលេងជាមួយនឹងគុជហើយដោយបងប្អូនបានឃើញអញ្ចឹងគឺគុជយើងមានហើយហើយបើយើងនិយាយទៅលើទឹកថ្នាំវិញគឺរលោងស្អាតមែនទែនរថយន្តនេះគឺតានាឲ្យថ្នាំស៊ីនសឺទ័រតែទាំងអស់ហើយនៅក្នុងនឹងបាញ់បែបាញ់តិចតួចនៅក្នុងនឹងណាមួយទៀតតាក់ទងជាមួយនឹងសបកកង់បងប្អូនឃើញជាក់ស្ដែងសបកកង់គឺនៅថ្មីមែនទែនហើយជាក់ស្ដែងរថយន្តយើងពណ៌សីយ៉ូទឹកហើយយើងលេងជាមួយនឹងយ៉ាន់ពណ៌ខ្មៅយ៉ាងទៀតបាទគឺថាស្អាតមែនទែនអានេះមិនខ្មៅចំនេះគឺប្រភេទខ្មៅគេហៅស្លាប់ក្អែកនៅក្នុងនឹងណាបាទយ៉ាងណាមិញខ្ញុំក៏ចង់បង្ហាញបងប្អូនតាក់ទងជាមួយនឹងអេតាខាងក្នុងផងដែរនៅក្នុងនេះអញ្ចឹងដោយបងប្អូនបានដឹងហើយថារថយន្ត full option គឺវាមានជាមួយនឹងបាស់ JBL នៅក្នុងនឹងណាបាទអញ្ចឹងយើងមានបាស់ JBL យើងមានប៊ូតុងចុច7នៅក្នុងនឹងពូករបស់វាគឺថ្មីមែនទែនស្អាតនៅក្នុងនឹងណាបាទហើយដោយបងប្អូនបានឃើញជាក់ស្ដែងអញ្ចឹងរថយន្តដែលមានបាស់ JBL គឺសម្លេងរបស់វាប្រួរខ្លាំងណាស់ហើយខាងក្នុងអេតាថ្មីនៅ